ចឹងអ្នកនរគ្នាបាទជ្រើសរើសយកពាក្យ layout មកបាទបន្ទាប់មកទៀតបាទអ្នកនរគ្នាបាទអាចចុចនៅលើបាទ property នេះក៏បានបាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel ខ្ញុំបាទឥឡូវនេះខ្ញុំមានវីដេអូបាទខ្លីមួយទេសម្រាប់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាក្នុងការធ្វើយ៉ាងណាដើម្បីបាននៅអក្សរនៅក្បាលទំព័រនេះឧទាហរណ៍ខ្ញុំមានតារាងច្រើនពេកប៉ុន្តែខ្ញុំអត់បានបំពេញទិន្នន័យទេអ្នកនរគ្នាបាទខ្ញុំគ្រាន់តែចង់បង្ហាញបាទត្រង់ចំណុចនេះឧទាហរណ៍ឥឡូវខ្ញុំ print preview ឲ្យអ្នកនរគ្នាបាទអញ្ចឹងដើម្បីយើងចង់បាននេះនៅជួរខាងលើនេះជួរខាងលើឲ្យមានគ្រប់ទំព័របាទឲ្យមានទាំង3ទំព័រនេះបាទតែយើងត្រូវធ្វើម៉េចអញ្ចឹងខ្ញុំបង្ហាញតែម្ដងបាទទាក់ទងនឹងកន្លែងនេះដែរបាទយើងគ្រាន់តែបាទយើងคลิกលើនឹងមកបន្ទាប់មកអ្នកនរគ្នាបាទឃើញពាក្យបាទកន្លែង table tools បាទគេមាន design ហើយនិង layout អញ្ចឹងអ្នកនរគ្នាបាទជ្រើសរើសយកពាក្យ layout មកបាទបន្ទាប់មកទៀតបាទអ្នកនរគ្នាបាទអាចចុចនៅលើបាទ property នេះក៏បានបាទយើងចុចលើ property នេះហើយអ្នកនរគ្នាបាទជ្រើសរើសយក row នេះហើយយើងដោះគ្រីសនេះមកហើយយើងគ្រីសទៅលើពាក្យ repeat as header row at the top of each page បាទអញ្ចឹងយើងចុចលើនឹងមកហើយយើងចុច OK បាទแล้วខ្ញុំ print preview ឲ្យអ្នកនរគ្នាមើលម្ដងទៀតបាទអញ្ចឹងយើងមានបាទក្បាលទំព័រនេះគ្រប់ page ហើយឥឡូវខ្ញុំ back ទៅក្រោយវិញបាទខ្ញុំ back មកក្រោយធំនេះវិញហើយឥឡូវវាអត់មានវិញទេអ្នកនរគ្នាបាច់ចូលកន្លែងបាទបើសិនជាយើងមិនបាច់ចូលកន្លែង property នេះក៏បានដែរអ្នកនរគ្នាបាទវាមាន tool មួយនៅលើទីតាំងនេះបាទអញ្ចឹងខ្ញុំ click លើនេះដូចដើមហើយយើងចូល layout មកអ្នកនរគ្នាឃើញនេះនៅកន្លែងនេះបាទគេដាក់ថា repeat header row បាទអញ្ចឹងយើងគ្រាន់តែចុចលើនឹងមកបាទហើយខ្ញុំ print preview បាទនេះអញ្ចឹងយើងបានបាទដូចគ្នាបាទអញ្ចឹងវីដេអូនេះបាទមានតែប៉ុណ្្នឹងសម្រាប់ share ទៅកាន់អ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះបាទបើសិនជាការបង្ហាញរបស់ខ្ញុំបាទមានការខុសឆ្គងឬក៏ខ្វះខាតត្រង់ណាបាទសូមបងប្អូនអធិស្ឋានបាទសូមកុំភ្លេចបាទជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីបន្ថែមទៀតបាទសូមអរគុណសូមគោរពលាបាទជួបគ្នានៅវីដេអូក្រោយទៀត